ក្រោយទទួលបានគោលការណ៍ពីរដ្ឋាភិបាលនិងមានការគ្រប់គ្រងពីបណ្ដាប្រទេសអាស៊ានសហព័ន្ធកីឡាការ៉ាតេកម្ពុជានឹងរៀបចំការប្រកួតកីឡាការ៉ាតេជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍លើកទី9នាចុងខែមីនាឆ្នាំ2022គណៈសហព័ន្ធចាត់ទុកឱកាសធ្វើម្ចាស់ផ្ទះនេះជាការវាស់ស្ទង់ដ៏សំខាន់ដើម្បីត្រៀមឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023នេះបតាមការបញ្ជាក់របស់អាដាមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ខេមសុកនិងជាអគ្គលេខាធិការសហព័ន្ធកីឡាការ៉ាតេកម្ពុជាក្នុងកិច្ចប្រជុំជាមួយគណៈកម្មការជំនាញនិងភាគីពាក់ព័ន្ធដើម្បីត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះកាលពីថ្ងៃទី2ខែមីនាម្សិលមិញអាដាមវត្តចម្រើនបានបញ្ជាក់ថាការរៀបចំជើងឯកអាស៊ីអាគ្នេយ៍នេះគឺជាយុទ្ធសាស្ត្រពិសេសរបស់សហព័ន្ធដើម្បីវិនិច្ឆ័យអំពីកម្រិតបច្ចេកទេសនៃការរៀបចំផងនិងសមត្ថភាពក៏ដូចជាគុណផលរបស់កីឡាករកីឡាការិនីជម្រើសជាតិផងបន្ទាប់ពីឆ្លងកាត់ការប្រមូលផ្ដុំហ្វឹកហាត់ជាមួយគ្រូបង្វឹកបរទេសមួយរយៈពេលកន្លងមកម្យ៉ាងក៏នឹងមានការចូលរួមដឹកនាំនិងរៀបចំការប្រកួតពីមន្ត្រីខេមសុកផងដែរតាមគោលការណ៍របស់អាដាមអគ្គមេធិសភាចាអូនប៉ុននាយរដ្ឋអបានយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរាញ់វត្ថុនិងជាប្រធានសហព័ន្ធកីឡាការ៉ាតេកម្ពុជាគឺបានផ្ដល់នូវគោលការណ៍រៀបចំការប្រកួតកីឡាជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍កីឡាការ៉ាតេនៅប្រចាំដែលកម្ពុជានឹងត្រូវធ្វើចាស់ផ្ទះហើយដោយសារតែពេលវេលាជិតគៀកទៅដល់ការស៊ីហ្គេមនៅវៀតណាមអញ្ចឹងប្រទេសទាំងអស់នៅបណ្ដាប្រទេសអាស៊ីអាគ្នេយ៍នេះបានស្នើសុំឲ្យកម្ពុជាធ្វើជាម្ចាស់ផ្ទះប្រគល់សិទ្ធឲ្យកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតជើងឯកការ៉ាតេអាស៊ីអាគ្នេយ៍នេះហើយវាជាយុទ្ធសាស្ត្រមួយរបស់សហព័ន្ធកីឡាការ៉ាតេក្រោមការដឹកនាំរបស់ពងពោះរបស់អាយដមអគ្គមេធិភាចាអបានយុរដ្ឋមន្ត្រីដែលជាប្រធានសហព័ន្ធគឺបានរៀបចំយុទ្ធសាស្ត្រពិសេសមួយគឺថាធ្វើយ៉ាងណាឲ្យកីឡាករកីឡាការិនីការ៉ាតេរបស់យើងក្រុមជម្រើសជាតិរបស់យើងនឹងបានធ្វើការប្រកួតឲ្យបានច្រើនជាពិសេសប្រកួតក្នុងកម្រិតអន្តរជាតិហើយការប្រកួតក្នុងកម្រិតអាស៊ីអាគ្នេយ៍នេះគឺជាការវាស់ស្ទង់សមត្ថភាពមួយដ៏សំខាន់ជាការដែលយើងអាចវិនិច្ឆ័យទៅលើកម្រិតបច្ចេកទេសរបស់យើងឆ្ពោះទៅរកចំណុចល្អចំណុចខ្លាំងចំណុចខ្សោយរបស់យើងនឹងកែលម្អរហូតទៅដល់ SEA Games 2023ហើយទី2ទៀតគឺដោយសារតែយុទ្ធសាស្ត្ររបស់សហព័ន្ធការ៉ាតេគឺបានបង្កើនការហ្វឹកហាត់យ៉ាងខ្លាំងហើយមានគ្រូបរទេសមានគ្រូជប៉ុនផងគ្រូអ៊ីរ៉ង់ផងអញ្ចឹងយើងហ្វឹកហាត់យូរមកហើយយើងត្រូវការសមជើងរបស់យើងឲ្យដឹងសមត្ថភាពតើតើការហ្វឹកហាត់ជាមួយគ្រូបរទេសហ្នឹងគុណវុឌ្ឍិរបស់គាត់គុណផលរបស់គាត់ឡើងដល់កម្រិតណាហើយបាទហើយមួយទៀតក៏ជួយដល់មន្ត្រីកីឡាសហព័ន្ធកីឡាការ៉ាតេរបស់យើងនឹងឲ្យចេះរៀបចំកម្រិតអន្តរជាតិតើកម្រិតនៃការរៀបចំអន្តរជាតិហ្នឹងគាត់នឹងបានសមារណកម្មបច្ចេកទេសក្នុងការរៀបចំហ្នឹងជាមួយសហព័ន្ធអន្តរជាតិហ្នឹងបានកម្រិតណាបាទហើយនឹងទទួលបានកម្រិតណាហើយពេលដែលធ្វើបានម្ដងនេះហើយដល់ពេល SEA Games គឺងាយស្រួលក្នុងការធ្វើការជាមួយនឹងកម្រិត SEA Games និងកម្រិតតំបន់ហ្នឹងឯងចឹងខាំសុករបស់យើងបានជួយជាកម្លាំងហើយអាចជួយគេហៅថាធ្វើតេស្តការដឹកនាំនិងរៀបចំព្រឹត្តិការណ៍ផងដែរបាទអញ្ចឹងនៅព្រឹកនេះយើងមានការរៀបចំមកហើយហើយយើងនឹងធ្វើកិច្ចការនេះទៅតាមការណែនាំរបស់ស្ថាប័នដឹកនាំថាយើងត្រូវទទួលធ្វើជាម្ចាស់ផ្ទះនេះប្រកបទៅដោយកិត្តិយសនិងសេចក្តីថ្លៃថ្នូរហើយជាលើកទី1ដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះផ្នែកកីឡាការ៉ាតេជាជើងឯកក្នុងកម្រិតអន្តរជាតិនេះការបរិឆេទរបស់យើងគឺថាយើងមានយើងបានទទួលគោលការណ៍ដ៏ពងពោះពីអាយដាមអគ្គមេធិភាចាឧបនាយករដ្ឋមន្ត្រីនិងប្រធានសហព័ន្ធកីឡាការ៉ាតេកម្ពុជាគឺយកពីថ្ងៃទី21ដល់ថ្ងៃទី27ខែមីនា2022នេះបាទហើយប្រទេសគម្រោងចូលរួមគឺមាន9ប្រទេសដែលកំពុងតែចុះឈ្មោះបណ្ដាបណ្ដាបាទហើយយើងកំពុងតែលើកទឹកចិត្តឲ្យប្រទេសផ្សេងផ្សេងទៀតមើលឃើញថាគោលដៅឬក៏ម្ចាស់ផ្ទះគឺជាដល់កន្លែងដែលមានសុវត្ថិភាពជាគោលដៅសុវត្ថិភាពដែលគាត់អាចមកមានភាពកក់ក្ដៅនិងចូលរួមបានបាទចំពោះទីតាំងគឺថាយើងមានទីលានប្រកួតរបស់យើងគឺយើងយកសាលកីឡារបស់សាកលវិទ្យាល័យភ្នំពេញដែលនៅទីនោះយើងដាក់ថាមជ្ឈមណ្ឌលបង្កើនកីឡាការ៉ាតេបាទនៅទីនោះហើយយើងមាននៅទីនោះក៏មានការសាងសង់ជា
อาเกียรัฐบาลรบสหปอนผ่องได้แต่เจียกาอยู่จิตตกดะหนึ่งเจียกาอำนาจหนึ่งการเลือกจิตตกดะบ่หายดำมาแก้มดัชเพียเจ้าปานอยู่รันไรคือบานฟื้นไกลนุกบานซอมรุมสะอาดหล่อให้อาจเงินสตองน้าหนุนการประกวดหนุนกำรัดอันระเจียบานมารถลิขาธิการกระทรวงเทศจอดได้บนทางท้านิจิลึกที่มวยหายได้กลักการเตะตัวบ้านสุดฟื้นชีวิตจับเตะการประกวดเชียงไฮอาเซียนเน่หายขนมเนียมชีวิตจับเตะปฏิกาธนาดัมบอนนี้สหพันธ์ปรัชญาหนึ่งรีบจอมทั่วไอบ้านลอประสาบมพอดตามคนลงทำไมขนมปาริบอดโควิดดับประบุนจมวยกาอานวัตวิทยาการสุขภาพดอกตั้งรังดำใบเทนีในสวัสดิ์เพียบจูนปฏิภูนังอัตตะบุลกโจรวมพิเศษคือดำใบมุกมดนังกิติยุชิตแต่มาดองตามกุมรุงการประกวดกีฬาการาเต้เจริญเชียงไอ้ถนัดชิดเฉลิมตีประมูลในกัมพูชีนั่งทัวร์การประกวดปีไงตีมาเผยมวยดอกไงตีมาเผยประปีคายมินีชนะปีปอนมาเผยปีนี้ตามกุมรุงการประกวดกีฬาการาเต้เจริญเชียงไอ้อาเซียนเลือกตีประมูลในกัมพูชีนั่งทัวร์การประกวดปีไงตีมาเผยมวยดอกไงตีมาเผยประปีคายมินีชนะปีปอนมาเผยปีนี้ได้ตามกุมรุงนั่งเวียนปฏิพูนั่งอัตบุลกโจรวมจำนวนประมูลประเทศได้ไปจับบอลกบพงดำเนินการจ่อชั่วโมงเฮยกัมพูชีบานเลือกตึกชัดไอบอนดาประเทศเตียงอ่อรวมจีมวยกาอ้างหนึ่งเทียนเนียบรอจูนอภิบเกาะกระดาษหนึ่งศกสวัสดิ์พิบจูนเนี่ยโจรวมเทียดพอง